យកមើលករណីមួយនៅក្នុងខេត្តឧដរមានជ័យដែលបានខុតខ្លួននៅជនសងសាយម្នាក់បញ្ជូនទៅស្នងការដ្ឋាននគរបាលខេត្តឧដរមានជ័យពាក់ព័ន្ធនឹងករណីចោរកុះផ្ទះលួចត្របសម្បត្តិ។ដែលជនសងសាយម្នាក់ត្រូវបានបញ្ជូនទៅស្នងការដ្ឋាននគរបាលខេត្តឧដរមានជ័យនាថ្ងៃទី4ខែសីហាឆ្នាំ2022នេះដែលពាក់ព័ន្ធទៅនឹងសកម្មភាពចោរផ្ទះចូលលួចត្របសម្បត្តិ។ រដ្ឋមន្ត្រីនគរបាលស្រុកត្រពាំងប្រាសាទហើយចាសស្នងការនគរបាលខេត្តកំពង់តឯកសាមនីតិវិធីបញ្ជូនទៅការតុលាការខេត្តឧដុង្គមិញចៃបន្តផងដែរចំពោះកម្លាំងជំនាញព្រមមកតនគរបាលស្រុកបានចុះធ្វើការស្រាវជ្រាវនិងបានកំណត់មុខសញ្ញាជនសង្ស័យដែលមានឈ្មោះថាចិត្តជាតិនិងបានចាសធ្វើការខុតខ្លួននៅល្ងាចថ្ងៃទី1ខែកក្កដាឆ្នាំ2022 គឺជាស oh ្ថ no ិតនៅក្នុងភូមិទំនប់ថ្មីហៅថាចាដែលហៅថាទំនប់ខ្នៅនៅក្នុងឃុំត្រពាំងប្រាសាទចាសស្រុកត្រពាំងប្រាសាទខេត្តឧដ ोम ិនជ័យដែលក្រោយពីធ្វើការខាត់ខ្លួនជនសង្ស័យម្នាក់ដែលមានឈ្មោះថាចិត្តជាតិនោះគឺរួមជាមួយនឹងវត្ថុតាងមួយចំនួនទៀតដែលត្រូវបានសមាជិកនាំយកមកស្នាក់ការអធិការដ្ឋាននគរបាលស្រុកត្រពាំងប្រាសាទដែលក្រោយពីធ្វើការចាសសាកសួរជនសង្ស័យគឺមានបព្វពួកម្នាក់ទៀតដែលជាលោកមេក្លောင်គឺបានរត់គេចខ្លួនបាត់ សមាជិកគម្ពងតែធ្វើការសាវជ្រាវតាមចាប់ខ្លួនដើម្បីយកមកដាក់តុលាការតាមច្បាប់ផងដែរចំណែកលោកជុនសំស័យដែលមានឈ្មោះថាចិត្តជាត្របានសមាជិកស្រុកត្រពាំងប្រាសាទក៏បានសាងសំណុំរឿងបញ្ជូនទៅស្នងការនគរបាលខេត្តឧដុង្គមិញជ័យនៅថ្ងៃទី4ខែកក្កដាឆ្នាំ2022និងចាប់បន្តនីតិវិធីបញ្ជូនទៅតុលាការខេត្តឧដុង្គមិញជ័យដើម្បីចាត់ការតាមផ្លូវច្បាប់ ដែលកូបបញ្ជាក់ផងថាបើតាមចាប់បណ្ដឹងពីជនរងគ្រោះដែលមានឈ្មោះថារតសម្បោដែលមានទុនន िती ជាមន្ត្រីនគរបាលដែលច្រើត្រូវបានជនសង្ស័យធ្វើសកម្មភាពកោះចូលផ្ទះលួចត្របសម្បត្តិនៅចំណុចដីចម្ការមួយកន្លែងដែលស្ថិតនៅក្នុងភូមិទំនប់ថ្មីហៅថាភូមិទំនប់ខ្នោឃុំត្រពាំងប្រាសាទស្រុកត្រពាំងប្រាសាទខេត្តឧដុង្គមានជ័យតើកាលពីថ្ងៃទី24ខែកក្កដាឆ្នាំ2022 ដែលបានបាត់តរប់សម្បត្តិរួមមានផ្ទាំងសូឡាចាស់មួយផ្ទាំងអកយពីក្របជាមួយនឹងចង្កាន់ហ្គែดำបាយនិងខ្សែភ្លើងមួយចំនួន